វគ្គឆេងចាំងជាក្មេងល្អសួស្តីក្មេងល្អត្រូវមានអ្នកទីជួយការងារផ្ទះក្មេងល្អត្រូវមានអ្នកទីអ្នកគ្រូរីករាយថ្ងៃខួបកំណើតអ្នកគ្រូអូស្អាតណាស់ហេតុអីក៏ដឹងថាជាថ្ងៃខួបកំណើតរបស់អ្នកគ្រូត្រូវតែដឹងអូក្លិនក្រអូបណាស់ហើយពណ៌ក៏ស្អាតទៀតអើដូចអ្នកគ្រូអញ្ចឹងទាំងស្អាតទាំងក្រអូបអូយស្រាប់ហើយមើលចុះក្មេងសោះតែមានសម្ដីផ្អែមអរគុណហើយណាអរគុណមិនអីទេសួស្តីសួស្តីមានការអីហ្នឹងហ៎យ៉ាងម៉េចដែរអ្នកគ្រូយ៉ាងម៉េចសូមសប្បាយថ្ងៃខួបកំណើតអ្នកគ្រូអឺនិយាយឲ្យចំថារីករាយថ្ងៃខួបកំណើតទៅត្រូវណាអូអ្នកគ្រូអរគុណហើយដែលមកជូនពរដល់ទីនេះអ្នកគ្រូសប្បាយចិត្តណាស់អ្នកគ្រូសប្បាយចិត្តមែនទេក្តីខ្លួនឯងមានអាយុលើសពី20ឆ្នាំកុំនិយាយពីរឿងអាយុរបស់អ្នកគ្រូណានេះអំណោយពីខ្ញុំអូអំណោយឲ្យអ្នកគ្រូហ៎គួរឲ្យស្រឡាញ់ខ្លាំងណាស់គួរឲ្យស្រឡាញ់មែនតើនេះស្រឡាញ់ណាស់មានក្លិនក្រអូបទៀតផងអូអញ្ចឹងហ៎ចាំឲ្យហើយហ្នឹងក្រអូបទេអូក្លិននេះដូចជាប្រហែលប្រហែលអូអូប៉ិតហើយប៉ិតហើយនេះក្លិនទឹកថ្នាំនៅក្នុងបន្ទប់ទឹកតាមិនក៏អញ្ចឹងញ៉ាំយកមកជូនអ្នកគ្រូហ្នឹងណាមួយយកទៅទុកកន្លែងដើមវិញទៅហើយលាងដៃឲ្យស្អាតផងណាយល់ទេឆាប់ទៅអូអ្នកគ្រូអត់ពេញចិត្តទេហើយបើអញ្ចឹងខ្ញុំយកកាដូផ្សេងមកឲ្យក៏បានដែរមិនបាច់ទេមិនបាច់ទេមិនបាច់យកមកទេអើមិនបាច់ក្រែងចិត្តទេអ្នកគ្រូចង់បានអីនិយាយមកចាស់ចិញ្ចៀនពេជ្រឬមួយក៏ផ្ទះវីឡាប៉ារបស់ឯងជាអ្នកបោះពុំលុយឲ្យមែនទេអ្នកគ្រូអ្នកគ្រូចង់បានរបស់អីប្រាប់មកអូយហេតុអីក៏ឯងជាមនុស្សដេញដោលខ្លាំងម្ល៉េះថាមិនយកគឺមិនយកឲ្យធុញណាស់ពេលវេលាសំខាន់ត្រូវតស៊ូតែបែរជាមិនហ៊ានអើយ៉ាងម៉េចអ្នកគ្រូចង់បានរបស់អីអឺត្រូវហើយអ្នកគ្រូមានរឿងមួយចង់ឲ្យឯងជួយដល់អ្នកគ្រូបានទេប្រាប់មកមើលប៉ាសាណាស្អីក៏ដោយនិយាយមកចាស់គ្រូចង់ឲ្យឯងក្លាយជាក្មេងល្អជាងពេលនេះឯងយល់ដែរទេយល់ទេអូអូស្មានតែរឿងស្អីមើលទៅបែបពិបាកបន្តិចហើយព្រោះខ្ញុំធ្វើក្មេងល្អជាងនេះមិនបានទេអូត្រូវតែធ្វើបានបើសិនជាឯងតាំងចិត្តមិនយូរទេឯងប្រកាសជាខ្លាចជាក្មេងល្អជាមិនខានឡើយជាអ្នកគ្រូចោះណាត្រូវខំធ្វើខ្លួនជាក្មេងល្អអញ្ចឹងហ៎ហើយដូចជាកុំធ្វើអីដែលគេគ្រប់គ្នាមិនចូលចិត្តអំពើល្អវាពិបាកធ្វើណាស់បាទខ្ញុំយល់ចឹងខ្ញុំទៅហើយអឺល្អហើយអូហើយយ៉ាងមិនទៀតហើយហ្នឹងអូឈប់ភ្លាមឈប់ភ្លាមធ្វើស្អីហ្នឹងហាខ្ញុំធ្វើឲ្យគេគ្រប់គ្នាបញ្ចេញសម្លេងអូយមិនមែនចឹងទេស្រាប់ហើយណែគ្រូនិយាយនេះបានន័យថាចង់ឲ្យឯងនឹងមានការអត់ធ្មត់តស៊ូនឹងមានច្រើនទៀតដូចជារើសកំប៉ុងដែលគេបោះចោលយកទៅដាក់នៅក្នុងធុងសម្រាមណាយល់ហើយនៅហ្នឹងអើហើយបើកមើលសម្បត្តិស្រីស្រីមើលខាងក្នុងឯងអ្នកគ្រូមិនមែនទេមិនមែនទេហើយមិនក៏ពិបាកយល់ខ្លាំងម្ល៉េះណោះអ្នកដែលពិបាកយល់នោះគឺមកពីខ្លួនយើងតាឆេងចាំងមានរឿងអីហ្នឹងណាសង្ស័យតែក្តៅខ្លួនទេបើមិនអញ្ចឹងទេប្រកាសជាជួយផែនដីហើយអូស្លាប់ហើយអ្នកគ្រូអត់តាឆេងចាំងគេយ៉ាងម៉េចហ្នឹងអ្នកគ្រូញ៉ាំថ្នាំច្រឡំអូមិនគួរឲ្យជឿសោះហើយយើងគ្រាន់តែនិយាយតាអើយឆេងចាំងឆេងចាំងឃើញទេថាធ្វើអំពើល្អវាមិនពិបាកប៉ុន្មានទេខ្ញុំធ្វើតាមណែនាំរបស់អ្នកគ្រូហើយគ្រូក៏ទៅតែដឹងថាឯងជាក្មេងល្អណាស់ក្មេងល្អណាស់បងប្អូនទាំងអស់គ្នាចាប់ពីពេលនេះតទៅឆេងចាំងគេគឺជាក្មេងល្អណាស់អើខ្ញុំឆេងចាំងជាក្មេងល្អអើអឺហានហើយចាប់បងប្អូនត្រឡប់ទៅផ្ទះចោះណាបងប្អូនចាខ្ញុំជម្រាបលាអ្នកគ្រូអឺណែថ្ងៃស្អែកជួបគ្នាទៀតណាអឺមិនក៏អញ្ចឹងមែនហើយមិនអញ្ចឹងហ៎ខ្លាចអូយទៅផ្ទះហើយ ហើយ ខ្ញុំមិននឹកស្មានសោះថាឆេងចាំងអាចផ្លាស់ប្ដូរបានបែបនេះហើយខ្ញុំយល់សពទេដឹងតែនេះក៏ជាការពិតតាត្រូវហើយការពិតមិនមែនជាយល់សពទេហើយសប្បាយចិត្តណាស់ឆេងចាំងបានណាគ្រូនឹកស្មានមិនដល់សោះថាអញខ្លាចជាបែបនេះមិញនេះឯងនិយាយថាម៉េចមុនពេលដែលចេញទៅណានិយាយថាម៉េចថាជំរាបលាអ្នកគ្រូត្រឹមត្រូវដែរទេអ្នកគ្រូអូហូហើយនឹកស្មានមិនដល់សោះថាគេខ្លាចជាបែបនេះកើតជ័យយោឆេងចាំងជាក្មេងល្អហើយហាក្មេងកំហុចនោះហ៎គេមិនមែនជាក្មេងកំហុចទៀតទេពីពេលនេះទៅគេជាក្មេងល្អសុភាពរៀបសារគ្រប់ប្រការតែម្ដងហើយមិនគួរឲ្យជឿទេពេលនេះខ្ញុំជាគ្រូប្រចាំថ្នាក់ដែលមានសមត្ថភាពមែនដែរទេបើនិយាយពីសមត្ថភាពរបស់នាងខ្ញុំមិនជឿទេថាវាជាការពិតនោះបើមិនជឿទៅពិសោធន៍ឲ្យឃើញទៅឲ្យឃើញផ្ទាល់ភ្នែកខ្លួនឯងទៅដើម្បីឲ្យដឹងថាមនុស្សយើងអាចប្រែប្រួលបានជាការពិតហើយហ៎ដែលក្មេងកំហុចនោះអាចកែកំណត់បាននោះខ្ញុំមិនជឿទេគេជាក្មេងល្អមិនមែនក្មេងកំហុចទេណាហ៎មើលឲ្យជាក់ស្ដែងទៅមើលទៅហ៎អូឯណាក្មេងល្អដែលនាងនិយាយនោះមិនឃើញសោះឃើញដែរទេអូហ៎ทำไมហើយស្លាប់ហើយស្លាប់ហើយស្លាប់ហើយខ្លួនតូចអបាយจะមកធំឈិញចាំងហើយរាត្រីសួស្តីអ្នកគ្រូអរុនសួស្តីក្រែងឯងជាក្មេងល្អហើយហ៎ឥឡូវហេតុអីក៏ធ្វើបែបនេះហ៎នោះជារង្វាន់សម្រាប់ថ្ងៃខួបកំណើតអ្នកគ្រូអតែថ្ងៃនេះមិនមែនថ្ងៃកំណើតអ្នកគ្រូឯណាមិនថាអញ្ចឹងអីនិយាយបែបនេះក៏ត្រូវដែរឈិញចាំងក៏ប៉ុន្តែយ៉ាងមិនឃើញទេថាវាមិនអាចទៅរួចទេអូយឈឺចិត្តណាស់មិនគួរមកជឿលើក្មេងកំហុចនេះទេខូចឈ្មោះខ្ញុំអស់ហើយនៅនេះឈប់ភ្លាមឈប់ភ្លាមថាឲ្យឆ